ដែលដែលមហាវិភពធំគឺវាជាមានស្រកក្លោហ្មងតែអន់តិចទេចាប់ស្រកក្លោហើយអស់កម្លាំងលាត់ហើយចាប់បានស្រាំងខ្វះជាតិជាងក្រហមស្លេកស្លេកអានឹងគឺជារឿងការមួយតែងាយណានឹងម្ល៉េះដូចយើងទុកយូរវាអាចរៀលទៅច្រើនកន្លែងណារៀលដូចថាខ្ញុំអាចថាបិទធ្លាយក៏អាចឬក៏រៀលទៅកន្លែងណាតែសារីរាងកាយយើងកន្លែងណាដែលចិត្តណាគឺក្នុងរបស់យើងដូចជាលំពេងទៅដល់មុនទៅដល់ថ្លើមយើងបន្តមកទៅដល់សួតទៅដល់ឆ្អឹងខ្នងទៅអីអីហ្នឹងអាហ្នឹងជាបញ្ហាពវៀនតូចពវៀនអីហ្នឹងក៏ទៅជាមហារីកដែរអ្នកដែលមហារីកពវៀនធំភាកច្រើនញ៉ាំបន្លែបន្លែផ្លែឈើតិចជាសរសៃតិចហើយញ៉ាំខ្លាញ់ច្រើនឬក៏ញ៉ាំសាច់ច្រើនសាច់ក្រហមណាដូចយ៉ាងសាច់គោសាច់ជីមសាច់ស្ទូកអីហ្នឹងណាពវៀនខ្ញុំនិយាយដល់ខ្លីទៅពួកខ្ញុំជំរាបបងច្រើនដល់មហាបរិពវៀនធំណានេះមកជួបប្រទេសខ្ញុំសក់ពេកណាចឹងមកថាកណ្ដាយើងជួនអីបើយើងប្រវត្តិពូចពូចយ៉ាងពូចណាយាយយើងម្ដាយយើងអីធ្លាប់មានមហារីកពវៀនធំណាយើងត្រូវឲ្យវិជ្ជបណ្ឌិតឆែកទៅយើងយុគ20ផ្លាយណាខ្ញុំនិយាយជារឿងមួយទៅចុះដូចថាម្នាក់គឺថាគាត់ធ្លាប់យាយគាត់មានមហារីកពវៀនធំចឹងគាត់ទៅជំរុញឲ្យដុកទ័រថតគាត់ដុកទ័រខឹងហងគាត់ថាឯងថតស្អីគ្មានបានតែឯណានោះគ្នាណាគាត់អត់យល់ទេថាមានដល់50ឡើងលើបានគេថតអីណាគាត់អរិយជំរុញទៅថតទៅមានអផូលីតមែនទេតែគាត់ស្រួលពោះមែនទេដល់ឆែកទៅមានអផូលីតនឹងវាទូចទូចដល់នៅតាមពវៀនណាហើយយើងថាខ្លះថាផ្សិតនៅក្នុងពវៀនអានឹងមិនមានផ្សិតទេអាសាច់ដុំម្យ៉ាងដែលធ្វើឲ្យអាសាច់ដុះនឹងគឺថាសាច់នឹងគឺជាសាច់មុននឹងកើតទៅជាមហារីកខ្ញុំឲ្យរូបមើលដែលខ្ញុំដាក់បន្តិចជាកំនូសទៅវិញរូបមួយទៀតយើងមើលមិនឃើញព្រោះគេថារូបនឹងវាអាក្រក់ពេកគេមិនចង់ឲ្យយើងឃើញគេបិទគេ cancel ខ្ញុំចោលទៅគេលុបចោលទៅក៏លុបវាចោលគឺខ្ញុំចង់ដាក់ឲ្យឃើញអារូបពិតគាត់ណាឃើញអាមជ្ឈៀងខាងស្ដាំនេះឃើញអាពីទូចដល់ធំវាប៉ោយប៉ោយខាងក្នុងណាអានឹងដូចផ្លែផ្សិតនៅក្នុងអាពវៀនធំយើងអញ្ចឹងដូចគ្នាអញ្ចឹងដល់អាពួយនេះមុនវាទូចយូរទៅវាដុះដូចផ្លែផ្សិតទៅថាផ្សិតតែបានដុះយូរធំអាហ្នឹងគេហៅថាវាផូលីតវាអង់គ្លេសថាផូលីតវាមិនតន់ទៅជាមហារីកដល់ឡើយតែធំទៅធំទៅដល់អាទី3នេះគឺថាមហារីកខ្ញុំមើលអាខាងនេះអារូបដែលកំនុះគេគូណាឃើញអាមួយចុងក្រោយគេហ្នឹងធំជាងគេហ្នឹងឃើញកោសិកាប្រែប្រួលណាមានសុខសរណាអាហ្នឹងគឺមហារីកអានឹងកាមហារីពវៀនធំអានឹងប្រួយបារម្ភហើយរូបមួយទៀតដែលទុំកំមោងឈាមជ្រូកនេះឃើញខាងក្នុងពវៀនឃើញដុះហ៎ដុះចេញអាពីរលយលយគឺអានឹងឯងអញ្ចឹងអាកាលហ្នឹងវាកកិតនឹងលាមកយើងក្តៀនផងវាមកឈាមអញ្ចឹងមកគេឆែកមើលគេនៅស្រុកនេះគេចំណាយលុយរាប់លានហ្នឹងគឺឲ្យយើង50ឡើងនេះគេផ្ញើមកឲ្យយើងជិះលក់លាមកជិះលក់នឹងហើយគេផ្ញើអាចកឹះនឹងទឹកនឹងយកទៅទៅគេមើលថាតើមានជាតិឈាមក្នុងហ្នឹងអត់ពួកជានេះវាកកិតអាផូលីតនឹងអាផ្សិតនឹងអាសាច់ដុំនឹងដុះនឹងអាផូលីតនឹងទៅគេដឹងតែមានគេឲ្យយើងតែឆែកជួយនេះមិនមែនមកពិតទេមានអាច 85% ត្រូវណាជួយនេះវាអាចមកវារត់រោគបានក៏បានជួយនេះថ្ងៃនឹងយើងក្តៀនទៅយើងក្កិតអីទៅក៏ឈាមដោយមកទៅក៏អាចខូនណាតែខ្ញុំជឿចិត្តថាមានសញ្ញាមិនសូវល្អយើងទៅឲ្យប្រកបឆ្លោះមកសុខចិត្តអស់កម្លាំងខ្ញុំដឹងខ្លះត្រមប៉ុន្មានទេព្រោះមួយថ្ងៃនឹងអត់បាយមកគាត់រីអត់បាយក៏ស្អែកបានឆ្លោះគឺចង់ឲ្យពវិញស្អាតចេះមិនគេមើលឃើញអាហ្នឹងបាទអញ្ចឹងគេថារោគសញ្ញាមេរោគរោគសញ្ញាពវៀនមហារីពវៀនធំនឹងថាភាកច្រើនវាប្រះប្រោបើថាយើងស្រុកតែបាត់ជើងធំបាត់ដារៀងរាល់ថ្ងៃហើយជាពិសេសគេថាយើងបាត់ធំអត់ក្តៀនឬក៏រីប្រយ័ត្នតែការបាត់ជើងយើងប្រែប្រួលខុសធម្មតាពីធ្លាប់តែធម្មតាទៅក្តៀនធម្មតាទៅជារីអាហ្នឹងយើងប្រញាប់ទៅពីគ្រូមកវិជ្ជាបណ្ឌិតមើលណាអាហ្នឹងគឺថាវាមានបញ្ហាអីណាហើយលិមួកយើងជួននេះវាខុសធម្មតាដែរលិមួកយើងធម្មតាមកទុនល្អជាវែងដូចសាច់ក្រកហ្នឹងណាបើជួននេះវាចាប់ដើមទុកសំប៉ែតជួនអីខុសពីធម្មតាដោយសារតែយើងដុសអាសាច់ផូលីតហ្នឹងវាធ្វើលិមួកយើងអត់មូលល្អដូចសាច់ក្រកហ្នឹងណាអាហ្នឹងក៏យើងគួរដែរឬក៏លិមួកយើងចេញមកទុកដូចថា
มันมันល្អมันចេញពុំល្អវាចេញមកដូចទៅមេស្ស៊ីដូចចឹងនេះมันធម្មតាអាហ្នឹងក៏យើងទៅនេះដែរហើយបាត់ជើងមកឈាមបើប្រសិនឈាមភាកចាញ់ឈាមក្នុងកម៉ៅវាខ្លះក៏ឈាមស្រស់ដែរស្រស់ពីជើងបើប្រសិនជាមហារីកនឹងវាមកចិត្តទៀនចិត្តទៀនអាកាសរបស់យើងមហារីកឈាមស្រស់ដែរប៉ុន្តែភាកចាញ់វាពុំផ្លែខាងលើតិចនិមុខយើងវាຕົងតែឈាមក្នុងកម៉ៅណាដូចបើប្រសិនមហារីកកាពះវិញវាឈាមកាន់តែកម៉ៅទៀតណាដូចឈាមជ្រូកអញ្ចឹងណាបាទហើយភាកចាញ់គឺថាវាអត់ស្រួលទេវាចេះចុកពោះចេះមានខ្យល់នៅពោះច្រើនវាមានអាដូចស្អីមួយជឿនអីបើថាវារីកធំមែនតើអាផលិតធំមែនតើយើងដឹងដូចស្អីក្នុងពោះវានឹងដែរណាគេចាប់ប្រាំអារម្មណ៍ដល់ទៅគេដាក់ឆែកយើងដឹងហ៎បាទគេដូចស្អីដុំមួយនៅក្នុងហ្នឹងដុំពោះណាតែថាពីដើមវាថាគេដាក់ធ្មប់គេដាក់អាបព្រោះឃើញសាច់ដាក់នៅក្នុងពោះវាយើងវាមានដល់យើងពេលទៅប្រឆាដុតខ្មៅទៅឃើញសាច់ចេញពីពោះវាឬក៏យើងឃើញពោះយើងហើមធំធំទៅណាពោះវាយើងវាធំរីកណាដោយសារតែអាសាច់អពលិកនៅវិដោះធំណាមហើយតែយើងចេះថាមកវិគេដាក់អាភ្មុខពួកយើងមិនដឹងណាប៉ុន្តែរឿងអ្នកពវៀនដែលមហារីពវៀនធំគឺវាជាយើងស្រកគីឡូហ្មងតែអស់បន្តិចទេចាប់ស្រកគីឡូហើយអស់កម្លាំងលាត់ហើយចាប់បានស្រាំងខ្វះជាតិជាងក្រហមស្លេកស្លេកអានឹងគឺជារឿងការមួយតែងាយណានឹងម្ល៉េះដូចយើងទុកយូរវាអាចរៀលទៅច្រើនកន្លែងណារៀលដូចថាខ្ញុំអាចថាមកធ្លាយក៏អាចឬក៏រៀលទៅកន្លែងណាតែសារីរាងកាយយើងកន្លែងណាដែលចិត្តណាគឺក្នុងរបស់យើងដូចជាលំពេងទៅដល់មុនទៅដល់ថ្លើមយើងបន្តមកទៅសួតទៅដល់ឆ្អឹងខ្នងទៅអីអីហ្នឹងអាហ្នឹងជាបញ្ហាពវៀនទៅពវៀនអីហ្នឹងគេទៅជាមហារីកដែរអាហ្នឹងគេទៅឆ្លងគេថាតើចូលដល់កលៀនយើងដូចតែកៅក្របកៅដូចមិនខ្មៃហ្នឹងដូចតែគុណកដៅយើងអាកៅលីមផ្នូតអីហ្នឹងណាឬក៏លំពេងយើងឯងឬក៏ថ្លើមឬក៏សួតហ្នឹងបញ្ហាពិបាកព្យាបាលវារៀនដល់ហ្នឹងណាតែយើងតែផលីទេយើងកាត់ចោលអញ្ចឹងខ្លះវិជ្ជាដៅ3ឆ្នាំមកម្ដងចិត្តនេះគាត់ដូចអសិលស្រួលខ្លួន2ឆ្នាំគាត់ទៅកាត់ទៅឃើញទៀតវិជ្ជាឃើញណាស់តែស្របមានហើយវិជ្ជាតែ2ឆ្នាំ3ឆ្នាំទៅឃើញទៀតហ្នឹងខ្លះតែ2ឆ្នាំសោះទៅឆ្លង3ដងនេះថាស្រួលឃើញមានផូលីបនឹងដែរក៏វាបាទជាពិសេសយុ50ឡើងទៅប៉ុន្តែអាចទៅក្មេងក៏អាចមានដែរបើយើងពូជណាបើយូរៗយើងជួបម្ដងនេះអានឹងប្រយ័ត្នមែនតើប៉ុន្តែមានអាចរោគច្រើនទៀតដែរដែលយើងមានឈាមមកដូចតែក្រោនីលីអលសេរ៉ាទីកូលីតឬក៏ស្អីរោគផ្សេងផ្សេងទៀតណាដែលខ្ញុំអាចមាននិយាយមិនគាត់អាយុបងប៉ុន្តែម្ល៉េះយើងនៃការពៀរទៅវិញគឺតាមពិតគេថាប្រហែលតែមើលទៅហាក់ដូចជាមែនមកការឆ្លងជារອບឆ្នាំមកនេះអ្នកមានមហារីកពវៀនធំភីជាអ្នកនឹងញ៉ាំតិចមហូបអាហារដែលមានបន្លែជាតិបន្លែផ្លែឈើតិចជាតិសរសៃវាតិចពេកមិនចេះក្តៀនពេកដល់ហ្នឹងហើយញ៉ាំរបស់ខ្លាញ់ច្រើនពេកអាហ្នឹងតាមការសិក្សាខាងវិទ្យាសាស្ត្រអ្នកដែលមហារីកពវៀនធំភីជាច្រើនញ៉ាំបន្លែផ្លែឈើតិចជាតិសរសៃតិចហើយញ៉ាំខ្លាញ់ច្រើនឬក៏ញ៉ាំសាច់ច្រើនសាច់ក្រហមណានឹងយ៉ាងសាច់គោសាច់ជៀនសាច់ស្ទូកអីណាណាហ្នឹងឬក៏យើងញ៉ាំខាង processed food អាម្ហូបអាហារដែលគេធ្វើឲ្យស្អាតស្អាតណាដែលជួននេះគេដាក់ជាតិថ្នាំយ៉ាងបាននៅយូរហើយទីមួយទៀតអ្នកដែលមិនមានសកម្មភាពមិនដូចតែអ្នកណាមិនសំណុកពេកនិយាយទៅមិនហាត់ប្រាណពាក្យហាត់ប្រាណនេះខ្ញុំជម្រាបខាងទាហានចាស់មិនមែនថាយើងហាត់ប្រាណនឹងគឺថាល្អទេគឺថាយើងហាត់ប្រាណតែកន្លងមកយើងដើរប៉ក់លវើយនេះមិនមែនទេបើយើងរវល់រហូតពាក្យខ្ញុំអត្តន័យហាត់ប្រាណផ្សេងតែឲ្យតែយើងរវល់រហូតគឺជាហាត់ប្រាណណាមានន័យថាយើងដាំស្លយើងទៅធ្វើតណ្ណំយើងទៅបោចស្មៅយើងដើរផ្សារយើងដើរច្រើនជាពិសេសជាជាងបើកឡានទៅផ្សារទៅ1គីឡូពីផ្ទះយើងទៅដើរទៅវិញអាហ្នឹងល្អហើយអាហ្នឹងដែលការហាត់ប្រាណណាម្ល៉េះអាហ្នឹងយើងដូចជនជាតិជប៉ុននៅអីកូអូគីណាវ៉ាអាយកោះនៅអូគីណាវ៉ានឹងរួមបាន100ឆ្នាំសឹងតែគ្រប់គ្នានឹង
គឺដោយសារគាត់គឺថារវល់រហូតថ្ងៃថ្ងៃអត់មានទំនេរជនជាតិអង់គ្លេសតែមកនៅប្រទេសអូស្ត្រាលីដែលខ្ញុំជម្រាបបងប្អូនមានការសិក្សាថ្មីថ្មីនេះគេចេញសភៅមកគេថាជនជាតិអង់គ្លេសរស់បានយូរដោយសារគាត់នៅផ្ទះគាត់អត់ទំនេរទេគាត់ដាំបន្លែក្រោយផ្ទះខ្លួនគាត់ក៏ធ្វើនេះក៏ធ្វើនោះមួយបរំគាត់ធ្វើអាដំងខ្លួនគាត់នេះនោះរហូតអាហ្នឹងហើយតែនេះហើយគាត់តែងតែជួបជុំគ្នាកូនចៅគាត់ថាអ្នកឯងញ៉ាំជុំគ្នាអីជុំគ្នាញ៉ាំហូបហាន់ឲ្យគាត់ធ្វើដូចនៅសុកគាត់ប្រើ Mediterranean diet ណា Mediterranean diet គឺញ៉ាំសាច់តិចញ៉ាំត្រីច្រើនញ៉ាំបន្លែច្រើនអីចឹងណាញ៉ាំសឡាត់តិចអញ្ចឹងណាហ្នឹងគឺល្អអញ្ចឹងទៅវិញម្ល៉េះអ្នកដែលបញ្ហាគេសង្ស័យគឺអ្នកញ៉ាំសាច់ច្រើនអីដូចជំរាបនេះហើយមិនមានសកម្មភាពក្នុងខ្លួនមួយថ្ងៃមិនសំណុកពេកហើយអ្នកដែលអាចមហារីកពវិនធំជួយឯអ្នកទឹកនំប៉ែមមកពីនំប៉ែមដោយសារតែមិនមែនពូជទេដោយសារតែយើង lifestyle ការរស់នៅរបស់យើងសំណុកពេកយើងធាត់លើកាឡូកៅធាត់ជក់បារីទឹកនំផ្អែមសុខស្រាច់ស្រាញ់ហូបស្រាស្រាច់ច្រើនពេកណាអានឹងគឺទៅអាចមហារីកពមានធំយ៉ាងងាយអាចណាមិនមែនថានឹងកើតទេប៉ុន្តែនឹងអាចណាបាទនោះហើយគឺទៅយើងប្រុងប្រយ័ត្នកន្លែងនេះបន្តិចណាបាទខ្លះប្រើកម្មវិធីស្មីធាត់ញឹកញាប់អានឹងយើងនិយាយគិតមិនរួចយើងជួយមួយគាត់អាចប៉ះពាល់មួយអានឹងនឹងធ្វើម៉េចណាបាទប៉ុន្តែ 50% អូស្ត្រាលីភាគច្រើនស្រស់ទៅឃើញមានអាផូលីបហ្នឹងណាបាទមកចាប់តាមទៅទូយ៉ាទូនឹងស្រួលជាបានគេគេថតឃើញហើយចាំតែគេមានអាកាមេរ៉ាទៅមានកន្លែងទៅមកគេចាប់ចាប់ចោលទៅចាប់អត់មានអីជាឯងមកបាទអាហ្នឹងទៅទុកយូរពេកហ្នឹងវាខ្លាយទៅជាមហារីកអាហ្នឹងបាទបាទម្ល៉េះការព្យាបាលគេថាការដែលយើងយកចិត្តទុកដាក់ខ្លួនយើងនៅផ្ទះដូចខ្ញុំថាបើមានឈាមអីមកតាមគូតយើងទៅឆែកជាពិសេសទីឈាមដែលអត់មានមានទុកកម្មៅបន្តិចឬក៏ឈាមស្អស់កន្លែងបើថារឹតលោកបានរឹតលោកបានយើងមិនដឹងទេតែពីគ្រូវិជ្ជាជីវៈអត់គេសម្រេចឲ្យយើងទៅឆ្លោះពុំមានធំណាបាទសំខាន់ហើយម្នាក់នៅអូស្ត្រាលីកុំភ្លេចគេផ្ញើមកកុំយកបោះចោលខ្ញុំជួបប្រទេសច្រើនណាទៅចេញយកចេញឡើងគាត់ថាអូខ្ញុំមិនដែរមើលផងបោះទុកម្ដងអញ្ចឹងអូមកដល់គេធ្វើមិនតែអញ្ចឹងយកមកហ្វាមស៊ីមកខ្ញុំជួយបង្រៀនអញ្ចឹងគាត់ភាគច្រើនយើងចេះតែយកទៅបោះចោលទុកម្ដងពួកអត់ដឹងថាអានឹងវាមានសារៈសំខាន់យ៉ាងម៉េចណាយើងតែយកទៅបោះចោលអានឹងសំខាន់បញ្ហាហើយហើយបើយើងមានបញ្ហាដូចតែវិជ្ជាមេត្តាយាបើយើងឆ្លោះឃើញនិមុខទៅឃើញមានឈាមហើយរដ្ឋសុខក៏សូមសង្កត់ដាក់គេសេចក្ដីមកយើងហើយគេឲ្យតាមវិជ្ជាមនិតដឹងដែរម្ល៉េះគេវិជ្ជាមនិតឲ្យយើងទៅឆ្លោះមើលពវិញណាអានឹងសំខាន់ណាបាទអានឹងសំខាន់មែនតើហើយការព្យាបាលនេះអានឹងគឺភាគច្រើនទៅលើវិជ្ជាមនិតខ្ញុំជម្រាបបងប្អូនឲ្យដឹងបន្តិចបន្តួចណានឹងស៊ីសងនឹងកាលណាវាមិនទាន់រៀបស្បាទេអានឹងមិនបញ្ហាទេគេចាប់ជាចាប់២ឆ្នាំ៣ឆ្នាំគេឲ្យយើងទៅថតឡើងទៀតចាប់ជាណោះលេខអីតែបើយើងចាប់ផ្ដើមវារៀបស្បាឬក៏វាធំណាវារៀបស្បាចិត្តនឹងឯងចិត្តកោសិកាចិត្តនឹងជួននេះគេកាត់ចោលពវៀនយើងកាត់ខ្លីចោលកន្លែងណាដែលវារៀលម្ដុំនឹងគេកាត់ចោលតែបើរៀលទៅឆ្ងាយអានឹងគេភាពបាផ្សេងមានទៀតគេមានតែកម្មរស្មីគេមានប្រាគីម៉ូណាខ្មែរយើងតែគីមីណាប្រាគីម៉ូនឹងអានឹងអាចទៀតអាចជាវិញ្ញាណឈីបានច្រើនលើកនេះទៅវាដល់ដល់លំពេងដល់សួតដល់ឆ្អឹងខ្នងអានឹងពិបាកជួបប្រទេសខ្ញុំឃើញខ្ញុំនិយាយរឿងច្រើនពេកខ្ញុំគួរនិយាយដូចបងសៃម្នាក់ញ៉ាំណាត់គាត់ដល់គាត់គេថាពិបាកដែរយើងពីទោះវិជ្ជមិនក៏ពិបាកដែរព្រោះគាត់រវល់ដែរវិជ្ជមិនតែខ្លួនយើងខ្ញុំថាយានីតិសុខភាពដើម្បីខ្លួនយើងរំលឹកវិជ្ជមិនដែរណាគាត់ថាទៅវិជ្ជមិនតែឲ្យខ្ញុំកំពះរហូតនៅខ្លួនដល់ពេលមួយគាត់ពីគ្រូមកខ្ញុំខ្ញុំថាចំនិយាយដូចយូរពេកអញ្ចឹងឃើញខ្ញុំកំពះដូចជាឥឡូវដាក់ទៅវាមិនធូរសោះតែឲ្យវិជ្ជមិនទៅកដាស់ឲ្យទៅឆ្លោះណាគាត់ក៏ទៅទៅវិជ្ជមិនចង់ខឹងមកដល់អញ្ចឹងគាត់ឆ្លោះចូលទៅចាប់ផ្សាយរៀបត្បាតដល់ថ្លើមដល់លំពេងបាទហើយគាត់អត់របានយូរដែរតែប្រហែលខែមកគឺគាត់ស្លាប់មកហ្នឹងវាពិបាកមែនទែនហ្នឹងគេថាខ្លួនយើងដែរដូចខ្ញុំនិយាយពីរោគថ្លើមដែលនិយាយនៅពេលមុនកឋិននោះ
ម្លេចមករឿងវាកាប់នេះគេថាបើយើងវាកាប់តន់ជាមិនថាយើងមិនតន់ទេតបាត់ខ្លាំងខ្លាំងគេអាចច្រឹបកន្លែងណាទៅបើរៀបស្រីទៀតគេមានវិធីច្រើនក្នុងការព្យាបាលមានថ្នាំពិសេសថ្លៃថ្លៃថ្នាំហ្នឹងដែលគេខ្ញុំថាទៅក្រុមហ៊ុនធំធំគេមិនចង់រកថ្នាំផ្សារណាណាគេរកថ្នាំពវៀនអីថ្លៃហ្មងខ្លះម៉ឺនដុល្លារបាទព្យាបាលបរិសុទ្ធអាចចេញឲ្យណាបាទបាទនឹងតាមឡើងដែលយើងខ្ញុំថាជាមិនថាយើងញឹកញាប់ពេកពូចផងទៅរំលឹកដុកទ័រ2ឆ្នាំសុំទៅធំផងណាបាទមិនថាចុះចែកជាច្រើនកលក្ខគាត់ឲ្យបងប្អូនដឹងណាមុខវាបញ្ជាក់បន្តិចទៀតណាមានតែទី1អាកលក្ខទី1អា B1 នោះណាគេជិះវានៅតែរៀបតបតែជុំវិញអាពវៀនធំនឹងចាប់ទៅជាណាហ្នឹងអា B2 នឹងប្រហែល 85-80% ក៏គេអាចជាបានជាណាអានឹងក៏វារៀបតបតែម្ដងណាមួយបន្តិចណាមួយរៀបតបឆុំតិចអាស៊ីនឹងមួយទៅរៀបតបទៅដល់កន្លែងតាគៀកយើងឬកន្លែងកូនកណ្ដោយើងណាអានឹងមួយទៀតអា D នឹងគេថាជួយវាដល់ថ្លើមដល់ស្ួតអានឹងអាចរស់ប្រហែល 10% អាចរស់ណាបាទអានឹងឲ្យជួយលើដឹងហើយបើថាចិត្តពវៀនអត់ចិត្តតែគូគូតនឹងគេថាมันជាបញ្ហាទេបាទជួនអីយើងធ្វើអាឆ្លោះពវៀនធំយើងយើងអត់ដឹងឃើញទេអានឹងបញ្ហាមួយខ្ញុំជួបប្រទះតែមួយម្នាក់គត់គាត់ស្លាប់អរគាត់ជាគាត់ជាជំនឿនិមម្នាក់គាត់តែងតែធ្វើខាងទូរស័ព្ទនេះគាត់មកខ្ញុំរហូតវិជ្ជាបណ្ឌិតអត់ដឹងជាចូលឃើញថាគាត់នឹងមានរោគបាក់ទេតាមពិតគាត់មហារីកនៅគុលកសលគូតនឹងមកហើយយើងឆោះពវៀនធំយើងមិនឃើញអានឹងជាសយរបស់គាត់នឹងឲ្យវិចិត្រពេកវិជ្ជាអង្គកសលគូតពេកណាចុងចប់គាត់ស្លាប់ទៅសារតែមហារីកពវៀនធំដែរព្រោះវិជ្ជាពេកនឹងអកសលគូតយើងបាទរហើយតែការពីខ្ញុំគ្មានអីការពីរំលឹកវិជ្ជាបណ្ឌិតមកគាត់ភ្លេចណាឲ្យគាត់បញ្ជួយយើងទៅឆ្លោះញឹកញាប់2ឆ្នាំឬ3ឆ្នាំម្ដងស៊ីសងវិជ្ជាបញ្ជាណាថាយើងខ្លួនយើងសង្ស័យខ្លួនយើងមិនសូវស្នេហ៍ទេបើគេវិជ្ជាបណ្ឌិតថា3ឆ្នាំយើងងល់គាត់សុំ2ឆ្នាំតែថាទៅចេញលុយខ្លួនឯងទៅចេញតែព័ត៌មានរបស់ហ្នឹងបើយើងឃើញហើយយើងគេកាត់ចោលបើយើងមកគេថាខ្ញុំជួបច្រើនគ្នាមក30ឆ្នាំនេះគឺអ៊ំម្នាក់គេថាគាត់ទៅ2ឆ្នាំឬ3ឆ្នាំម្ដងគឺគាត់ទៅគឺមានរហូតកាត់ចោលរហូតមានរហូតនៅបងប្រមួយគេណាគាត់បានបង2ឆ្នាំឆ្នាំខ្លះគាត់ទៅ3ដងឯងសន្លប់ដើម្បីនេះគាត់កាត់អាផូលីតនឹង3ដងបាទអានឹងស៊ីសងយើងណាជួនឯងយើងពូជយើងទៅវាទៅដោះលឿនដែរម្ល៉េះបញ្ហាដែលយើងការពារគ្មានអ្វីក្រៅពីញ៉ាំមហូបហាជាថ្នាំរបស់យើងបើមិនចឹងទេថ្ងៃណាមួយយើងត្រូវញ៉ាំថ្នាំជាមហូបហាយើងហ្នឹងសំខាន់ណាស់ម្ល៉េះយើងត្រូវការញ៉ាំរហូតដែរសុខភាពល្អមានបន្លែផ្លែឈើច្រើនតែខ្ញុំចាប់ជំរាបបងប្អូនពីមុនណាអារូបសាជីនឹងក្តីអីខ្លះខ្ញុំទៅបង្រៀនពួកចាស់នោះណាបាទខ្ញុំយើងទៅគេប្រាប់យើងថាតើយើងគួរញ៉ាំស្អីច្រើនគេមានរូបឲ្យយើងមើលមកណាកាលនេះចែកនៅខាងពួកបរិញ្ញាចាស់ណាយើងមានចំណែកមកឃើញតែបន្លែសឹងតែពាក់កណ្ដាលពាក់កណ្ដាលហ្នឹងគឺបន្លែបាទហើយខាងពីហ្នឹងអាស្អីស្អីទៀតត្រីអីហ្នឹងគេថាមួយចំណែកមួយភាគ5អីនេះណាបើសាច់អីកាន់តែតិចទៅទៀតណាខ្លាញ់អីប៊ីស្គីតអីកាន់តែតិចទៅទៀតណាខ្ញុំមិនណាដល់ស្រួលបាត់បងប្អូនមើលណាអានេះបែបស្រួលមើលជាងខ្ញុំចែកជា4ផាត់មិនក៏បានប៉ុន្តែខ្ញុំនៅអត់សូវស្រោបបានបន្លែវាពាក់កណ្ដាលណាចែកជា4បន្លែពាក់កណ្ដាលណាពាក់កណ្ដាលដល់ត្រី1ភាគ4ហើយនឹងនំប៉័ងបាយអីក៏នេះ1ភាគ4ដែរហ្នឹងល្អម្យ៉ាងដល់ប្រេងអីតិចតួចទេដូចខ្ញុំជម្រាបបងប្អូនដើម្បីការពាររូបហើយហ្នឹងគឺយើងមើលលើជាងគេជាខ្លាញ់និងប្រេងណាតិចតួចទៅដល់គោអីអីរបស់ហ្នឹងគឺតិចទៅវិញទី3ចុះទៅច្រើនណាច្រើនជាងគេគឺដូចយើងបាយអីអីណាបើយើងអត់មានទឹកនោះប៉ែមទេណាហ្នឹងឬក៏គ្រាប់ធុញជាតិអីហើយទី4គឺបន្លែផ្លែឈើច្រើនមកតែសំខាន់បំផុតគឺទៅញ៉ាំតិចបំផុតគឺស្ករអំបិលនិងខ្លាញ់តែយើងអាចញ៉ាំទឹកឲ្យច្រើនទៅវិញខាងក្រោមនេះហើយយើងប្រើជាតិគេហៅថាគ្រឿងក្រៅណាស្បាយឲ្យច្រើនទៅអត់បញ្ហាទេហ្នឹង
គឺដើម្បីឲ្យយើងបន្ថយអំបិលស្ករខ្លាំងហ្នឹងគឺជាតិស្តាយវាធ្វើឲ្យយើងញ៉ាំបាយបានច្រើនហើយឆ្ងាញ់ណាហើយវាភ្លេចអារឿងអំបិលស្ករអីហើយខ្ញុំមកថាគឺថាជក់បារីគឺតមបងប្អូនណាខ្ញុំនិយាយដដែលទៅណាហាត់ប្រាណទៀងទាត់ឲ្យច្រើនហើយក៏មានសកម្មភាពជានិច្ចកុំទំនេរណាតមយើងនឹងតែញ៉ាំសាច់គោសាច់ជ្រូកញ៉ាំតិចវាមានបើមើលក្បួនវាមានមួយថ្ងៃប្រហែលក្រាមតែបើយើងអាចតមបានទាំងអស់ក៏ល្អដែរយើងញ៉ាំតែសាច់ត្រីទៅវិញណានឹងរមមតែជាតិប្រូតេអ៊ីនហើយបើយើងញ៉ាំជាអ្នកម្ហូបបួសវិញគឺយើងញ៉ាំគេហៅតៅហ្វូអីច្រើនទៅវិញចំនួនជាតិសាច់ណាណានឹងអានឹងទៅវិញក៏បានដែរហើយយើងតមសាច់ក្រហមដូចយើងជម្រាបតិចតាសាច់គោសាច់ជៀមសាច់ជ្រូកសាច់ប្រពែសាច់ឆ្លុះណាបាទអានឹងសំខាន់ណាហើយយើងញ៉ាំគេថាភាកច្រើនគេថាជួននេះគេថាមួយថ្ងៃគួរតែញ៉ាំតប្រហែលជា70ក្រាមសាច់ណា70ក្រាមតិចណា70ក្រាមបងប្អូននឹងមួយថ្ងៃតិចណាហើយកុំសឹងញ៉ាំរបស់គេឲ្យសម្រាញ់សម្រិតពេកណាសាសម្រិតពេកអត់ល្អដូចយ៉ាងស្ករតាមពិតគឺស្ករស្រុកនេះវាយកចិត្តបំពៅយើងកិនហើយទឹកខាងនេះដូចយើងទឹកនោះទឹកខ្លោផ្អែមនេះមកខ្ទះដល់មកងាស់ឲ្យជាស្ករបានបណ្ដាបានតិចអាហ្នឹងគេថាយើងចម្រាញ់ពេកអត់ល្អដល់សុខភាពយើងទៅវិញដូចខ្ញុំចេះនិយាយលេងខ្ញុំក្រូចប្រសិតចំបាច់មាន6 7 8ក្រូចប្រសិតជាស្ករច្រើនណាប្រហែល6 7 8សំប្រៀណា3 4 5 6សំប្រៀតែបើយើងញ៉ាំក្រូចតែមួយឆ្អែតបាត់ជាតិស្ករច្រើនតែមកកូនសំប្រៀទូចឯងអាហ្នឹងដែលល្អណាយើងកុំញ៉ាំអាប៊ីស្គីតមានជាតិច្រើនអាឈីបអាស្អីស្អីគឺជាគេហៅថារបស់ដែលចម្រាញ់ណានឹងទឹកក្រូចបាញ់គឺជាតិស្ករទេយើងយកទឹកអំពៅយើងទៅចម្រាញ់ឲ្យមិនតិចពីដើមយើងតាពីកាន់ខ្ញុំនៅកូនមិនដែរមានទឹកអំពៅញ៉ាំចំនួនខ្ញុំកាន់នៅកូនសិស្សតូចនៅរៀនបឋមសិក្សាណាឥឡូវគេចបាច់កិនមកឲ្យយើងនឹងតង្កែតង្កែអាហ្នឹងគេថាឃើញថាយើងចម្រាញ់វាច្រើនពេកជាតិស្ករខ្លួនយើងធ្វើឲ្យមានបញ្ហាណាឲ្យរលាកកោសិកាខ្លួនយើងកុំជក់បារីធ្វើមិនឲ្យកោសិកាខ្លួនជំនន់យើងគេថាប្រវត្តិវល់ជំនន់យើងរំលឹកបន្តិចទៀតណាកុំឲ្យមានមហារីកនេះវាតាក់ទងអា BMI និង Body Mass Index នឹងជំនន់ចែកនឹងកម្ពស់គុណនឹងកម្ពស់នឹងកុំភ្លេចអសោះសារបន្តិចបន្តួចគាត់ទៅសបាយបានកំលែងជាប់ដប2ដបអីណានេះញឹកញាប់ឃើញតែស្រុកស្លាថោកពេកយ៉ាងណាណាអានឹងប្រយ័ត្នទី 10% ទីក្នុងគ្រួសារយើងមានពូជជាអ្នកមានមហារីកពវៀនធំឬក៏ដោះអីហើយយើងត្រូវប្រុងប្រយ័ត្នម្ហូបអាហារគឺយើងគួរប្រយ័ត្នគឺយើងនិយាយហើយម្ហូបអាហារ super food យើងចេះនិយាយលេងទៀតណាបកមករឿងម្ហូបអាហារដដែលដែលខ្ញុំនិយាយស្រឡប់ក៏គោស្រឡប់បាទម្ហូបអាហារខ្មែរយើងល្អជាងគេផុតលេងហ្នឹងម្ហូបវៀតណាមខ្ញុំណាយនិយាយអញ្ចឹងក៏ខ្ញុំនិយាយប្រជាជនតាហានចាស់វៀតណាមជាមួយតាហានចាស់អូស្ត្រាលីក៏ដូចគ្នាដែរតែម្ហូបអាហារវៀតណាមបើយើងចេះកែកលៃថាយើងខ្ញុំនៅស្រុកវៀតណាមនៅស្រុកខ្មែរយើងញ៉ាំរបស់មិនដែលអ្នកណាញ៉ាំសាច់ជ្រូក3ជាន់កន្លះគីឡូ1គីឡូខ្ញុំមិនជឿទេណាព្រោះយើងដឹកនៃតែអ្នកមានទេណាយើងញ៉ាំភីចាញ់ញ៉ាំតិចទេចែកគ្នាញ៉ាំហើយអាខ្លាញ់ដែលយើងញ៉ាំសាច់3ជាន់អីខអីនោះណាព្រោះវាខតែសាច់កន្លះគីឡូចែកគ្នាមកគ្រួសារ10អ្នកយើងម្នាក់តែម្ដង2មិនអត់អាធម្មពលយើងប្រើអស់បាត់ហើយញ៉ាំទៅគ្មាននៅសំខ្លួនទេតើដល់ស្រុកនេះនិយាយលេងរមន់ក្មេងនៅស្រុកនេះខ្ញុំដឹងជឿពួកមកប្រាប់នោះកូនគាត់ឯងជួនឯងទិញអាមន់អាំងពីខូលពីអីពីនេះនោះមួយម្នាក់ឯងញ៉ាំមួយម្នាក់ឯងយ៉ាងសុខអាយើងមួយហ្នឹង2ថ្ងៃ3ថ្ងៃនៅស្រុកយើងណាអាហ្នឹងដែលខុសគ្នាកន្លែងដែលយើងញ៉ាំឈួសចំណុះតែខ្លួនយើងត្រូវការអានេះមានបញ្ហាណាស់បងប្អូនត្រូវញ៉ាំគេថា superfood ហ្នឹងគ្មានអីក្រៅពីបន្លែផ្លែឈើដែលខ្ញុំនិយាយអមាញ់មិញចឹងស្រុកយើងនិយាយលេងបន្តិចទៅទៀតទៅចុះស្លឹកបាជួនឯងយើងមិនបាច់បេះមិនបាច់ទៅទិញក៏បានទៅចុះស្រុកស្រែយើងមានច្រាច់មានបលិទ្ធមានតកួនណាមានកឆែតមានកាស្នោស្អីស្អីហ្នឹងគឺมันបាច់ព្រួយបារម្ភហ៎ចូលក្នុងព្រៃហ៎ស្លឹកអឺសឹក
អឺស្រឹកស្អីដែរដូចដូចនេះដូចអស្ប្នឹងចឹងស្រឹកនឹងភ្លេចមកណាយើងយកមកធ្វើលក់ទឹកគ្រឿងនៅស្រុកនេះស្រុកយើងខ្វះអីផ្លែឈើផ្លែអីណារបស់ហ្នឹងគឺហៅ superfood អានេះចំពោះទ្រឹស្ដីខ្ញុំណាគឺថាជាម្ហូបហាក់ដ៏ពិសេសអស្ចារ្យបន្លែផ្លែឈើហ្នឹងគឺបន្លែអស្ចារ្យមកបាទដូចផ្លែឈើស្រុកយើងបើថាយើងនៅស្រុកស្រែចូលព្រៃម្លេះព្រីណាក៏មានព្រោះក៏មានធ្លោកក៏មានខ្លោភ្នៅក៏មានស្អីក៏មានណាផ្លែព្រៃអីហ្នឹងគឺច្រើនណាម្ល៉េះយើងញ៉ាំអស់ហ្នឹងគឺល្អហើយពីបន្លែយើងគេតែផ្លែឈើយើងត្រូវការសាច់បន្តិចបន្តួចណាត្រីឲ្យច្រើនទៅក្តាមខ្យងបើយើងក្តាមសម្បូរជាតិកាល់ស្យូមឆ្អឹងយើងមិនងាយពុកទៀតក្តាមយើងស្លោបញ្ជូក្តាមក្តាមយើងតូចតូចយើងញ៉ាំទាំងសម្បកបើមិនចឹងទេយើងអាំងក្តាមទាំងសម្បកក៏បានកពឹសតែចង្វាអីសិតតែចឹងក្នុងហ្នឹងមកវាមានឆ្អឹងស្រាក់ក្នុងបាទបាទឬក៏យើងញ៉ាំត្រីងៀតត្រីឆ្លូញអីហ្នឹងគឺញ៉ាំបាទណាមានចាញ់យើងអាំងលមកមិនខ្លោចពេកយើងទៅពីទាំងចឹងហ្នឹងអញ្ចឹងអស់ឆ្នាំបាទអាហ្នឹងក៏ជាសិតជាកាល់ស្យូមខ្យងវាមានជាតិសាច់ផងវាមិនត្រឹមហ្នឹងវាមានជាតិស៊ីងវាមានជាតិអីទៀតណាសាច់ខ្យងយើងអីហ្នឹងណាគឺល្អទៅវិញឯងហើយបន្លែផ្លែឈើមិនញ៉ៃស្រុកយើងសមោះនិយាយទៅថាយើងឥឡូវយើងស្លឹកនៅចំនួនក្រោយមកយើងស្លឹកហូបតាំងពីស្លឹកត្រួយដលងមីក៏ញ៉ាំដលងឈឿស្លឹកដលងត្រួយដលងឈឿក៏ញ៉ាំស្លឹកផ្កាល្ពៅក៏ញ៉ាំត្រួយល្ពៅត្រួយអីក៏ញ៉ាំដែរអស់ហ្នឹងល្អទៅទាំងអស់ហ្នឹងឯងហើយយើងញ៉ាំសាច់តិចទៅណាត្រីច្រើនទៅសាច់មាន់មិនសូវអីទេណាគួរសមទៅកុំច្រើនពេកណាម្ល៉េះយើងសល់លុយផងហើយកុំដាក់ស្ករច្រើនពេកកុំប្រាក់ខ្លាញ់អាខ្លាញ់ជ្រុបខ្លាញ់អីអល្អនេះអាខ្លាញ់នឹងហ្នឹងវាបញ្ហាហើយតាមការសិក្សាក្រោយគឺថាតែក្រាប់ញ៉ាំជាតិស្ករផ្អែមច្រើនពេកតែថ្ងៃក្រោយក៏ហាក់ដូចជាអាចមានមហារីកពវៀនធំដែរអ្នកធាត់អានឹងការសិក្សាក្រោយៗនេះខ្ញុំចង់និយាយម្ដងនោះខ្ញុំចង់និយាយថាមូលហេតុអីដែលមានមហារីកចង់ច្រើនទៅការសិក្សាចិត្តក្រោយៗហាក់ដូចជាការហូបចុកឯងដែលយើងញ៉ាំស្ករជាតិស្ករច្រើនពេកយើងធាត់លើគីឡូអ្នកធាត់តែងតែមានអាចនឹងអាចមិនមែនអាចនឹងអាចមានបញ្ហាច្រើនជាងគេណាម្ល៉េះអាញ៉ាំមេរោគពីរោគសិក្សាក្រាស់ប្រូបាយទិកអាមេរោគឡងគួរតែអាចមានលទ្ធភាពបានក៏យើងចេញលេបណាអានេះសំខាន់បំផុតណាហើយដូចជាអត់មានអីទៀតគឺថាជាពិសេសទៅឲ្យវិជ្ជាមនុស្សឆាច់ឆេយើងទីទីតាត់ពីឆ្នាំម្ដងកុំអត់ប្រហែលណាអានេះដូចអស់ប្រធានបទអស់ហ្នឹងចំពោះខ្ញុំខ្ញុំយកជ្រៅនេះដូចមក10បាទមក10ហើយខ្ញុំតែជាចាំមើលសំណួរទៅវិញកុំអោយបងប្អូនយកជ្រៅពេកមានច្រើនដាក់ច្រើនពេកណាមិនមើលទៅអីទៅការនិយាយទៀតមកបាទថ្មីយើងចង់ពីក្រុមហូបហាខ្វៃខ្ញុំអាចជួយយោបល់បានព្រោះមកហៅឲ្យតែបន្លែផ្លែឈើសិតតែជារបស់មួយដែលសម្បូរទៅដោយជីវជាតិយ៉ាងច្រើនហើយនឹងសម្បូរទៅដោយវីតាមីននិងអែនទីអុកស៊ីដិនការពាររោគច្រើនណាមហារីកមហាអីណាដូចតែនិយាយជំរាបលេងបន្តិចពីមហារីកទៅចុះកាលណាដែលយើងញ៉ាំរបស់ដែលមានជាតិ preservative ច្រើនឧទាហរណ៍ថាគេប្រើនៅស្រុកនេះ bacon អីស្អីគេដាក់គេហៅ sodium nitrite ដើម្បីបានយូរយើងញ៉ាំម្ដងមកកាលវាគ្មានបញ្ហាអ្វីទាំងអស់ដូចយើងហាលថ្ងៃរៀងរាល់ថ្ងៃបលឹមទៅបលុបសឹងតែរាល់ថ្ងៃអានឹងវាអាចមហារីកស្បែកយើងស្បែកយើងឆាប់ចាស់ព្រោះវាមានជាតិកាំតែស្បែកពី UVA UVB ណាមួយធ្វើចាស់មួយធ្វើឲ្យមហារីកតែបើយើងយូរយូរម្ដងវាមិនបញ្ហាទេដូចយើងញ៉ាំម្ហូបអាហារអញ្ចឹងដែរបើយើងញ៉ាំរបស់ដែលគេធ្វើស្រាប់ម្ដងមកកាលវាមិនបញ្ហាបើយើងញ៉ាំរាល់តែថ្ងៃអានឹងតែជាបញ្ហាកោសិការបស់យើងវាមាន gene វាមាន DNA ខ្មែរយើងមិនដាក់ពាក្យអីគឺសម្រាប់បង្កើតកោសិកាថ្មីថ្មីហ្នឹងយើងកោសិកាដែលយើងបង្កើតគឺមានលម្អឿនវាបង្កើតតែ DNA ខាងក្នុងដែលជា nucleus ដែលជា gene របស់យើងកាលណាតែរបស់យើងញ៉ាំជាពិសេសគេថា free radical ខ្ញុំជម្រាបពីមហារីកទៅចុះ free radical ខ្ញុំមិនដឹងពីអីថាពេលដែលយើងឧទាហរណ៍និយាយទៅយើងបំពងខ្លាញ់អីក្តៅយ៉ាងខ្លាំងណា
យ៉ាងខ្លាំងបំផុតដូចយ៉ាងយើងបំពងមហូបអាហារបំពងអីមួយមហូបមហូបអាហារបំពងច្រយចុះបំពងយ៉ាងខ្លាំងឬបំពងសាច់មាន់អីខ្លាំងពេលអាកម្ដៅខ្លាំងមែនតែនរបស់ខ្លាញ់នោះវាធ្វើឲ្យសាច់ដែលយើងញ៉ាំនោះណាតែសាច់របស់យើងសាច់មាន់សាច់អីហ្នឹងវាទៅជាលោតវាអាចថាវាកែប្រែនិយាយទៅខ្ញុំនិយាយតែពាក្យវិទ្យាសាស្ត្រខ្លះបងប្អូនយើងវាកែប្រែទៅជា free radical ដែលមានអា negative ណា negative ឬ positive ណាអាក្រែអា free radical វាមានវាអាចចូលទៅក្នុងអា DNA ហ្នឹងបានណាមិនមែនជាធម្មតាវាបំបែកខ្លួនវាទៅជា radical វាអាចចូលក្នុងអា DNA អា gen របស់យើងធ្វើឲ្យ gen ហ្នឹងវាមិនធ្វើការធម្មតាទេដូចម៉ាស៊ីនឡើងនេះគឺជាដើរល្បឿនយើងបើក60គីឡូម៉ែត្រក្នុង1ម៉ោងណាទីតាត់ណាក្រមម៉ាស៊ីននឹងដើរប៉ុណ្ណឹងដល់អានេះទៅចូលទៅវាកែអាល្បឿនរបស់កោសិកាត្រូវបង្កើតកោសិកាថ្មីវាទៅជាលឿនជាងកោសធម្មតាដល់អញ្ចឹងវាបង្កើតជាជាងនឹងដូចថា1ម៉ោង100កោសិកាចុះអានេះទៅ1ម៉ោងលេខ5 600កោសិកាអញ្ចឹងមិនខ្មៃយើងដាក់ពីមហារីកវារីកជាងធម្មតាអាហ្នឹងដែលជាបញ្ហាអានេះបញ្ហាទៅជាមហារីកម្ល៉េះមហូបអាហារដែលយើងធ្វើមកបានតែប្រើបំពងខ្លាញ់រាល់ថ្ងៃយូរចង្វែងគេសង្ស័យប្រហែលនឹងអាចមានមហារីកពវៀនអីនោះណានឹងម្ល៉េះយើងញ៉ាំរបស់ហ្នឹងអា preservative ច្រើនពេកដូចជាជាតិ sodium nitrite ហ្នឹងតាមខ្ញុំកាលខ្ញុំរៀននៅថ្នាក់ទី1សាកលវិទ្យាល័យអមហាវិទ្យាល័យ Fancy Nasu គឺខ្ញុំមើលសភាពមកគេនិយាយថាកាលណាយើងញ៉ាំទៅដល់ពវៀនធំទៅប្រកបយើងអាជាតិហ្នឹងជួនអីវាជួបជាមួយអាមេរោគមួយទៀតឈ្មោះ Helicobacter ហ្នឹងជួននេះវាកែប្រែអាជាតិ sodium nitrite ទៅ nitroso compound ជា radical ហ្នឹង nitroso compound ហ្នឹងវាអាចធ្វើឲ្យកោសិកាប្រែទៅជាមហារីកកោសិកាណាបាទខ្ញុំថាអូខ្ញុំនិយាយលេងតែថ្មីថ្មីខ្ញុំទៅគេជិះខ្ញុំទៅក្នុងនាមទីប្រឹក្សាសាលាក្រុងផងគេនឹងមានជា pharmacy ផងនិង pharmacy ខ្ញុំពួកខ្ញុំឆ្លប់បានរង្វាន់មកអូស្ត្រាលីរង្វាន់ពីរហើយគេក្នុងនាមខ្ញុំជានិស្សិតចាស់នៃសាកលវិទ្យាល័យ Monash ផងដោយសារខ្ញុំវាថាបានជួយបង្រៀននិស្សិតអីច្រើនហ្នឹងក៏បញ្ហាមួយគេទៅហ្នឹងគឺថាមានបញ្ហាក្នុងទីជួលរង្វាន់ទៅដល់លោកម្នាក់ដែលជាសាស្ត្រាចារ្យជាវិជ្ជាបណ្ឌិតហ្នឹងជាបណ្ឌិតហ្នឹងក៏ខ្ញុំក៏ចែកដល់ទីជួលគេច្រើនដែរហើយឆ្នាំនេះបងប្អូនចង់រៀនអំពី pharmacy ចង់បានមានឈ្មោះលើបីពិភពលោកហ្នឹងណាបងប្អូនខ្មែរយើងចង់រៀនគេថាមានគេទៅស្រុកយើងហើយគេតាក់ទងថាបងប្អូនកូនចៅណាដែលចង់មករៀន pharmacy ស្រុកនេះគឺថាបើចង់បាន pharmacy ល្អគឺប្រទេសអូស្ត្រាលីគឺកន្លែង pharmacy នៅខេត្តវីកតូរីយ៉ានេះគឺដែលខ្ញុំរៀនពីមុនគេហៅ Faculty of Pharmacy Pharmaceutical Science ណាគឺថាបានជាមហាវិទ្យាល័យលេខ1ក្នុងពិភពលោកសព្វថ្ងៃនេះមហាវិទ្យាល័យ pharmacy នៅខេត្តកំពង់ចាមនេះណានៅភាគវាលហ្នឹងបងប្អូនដែលរៀនហ្នឹងគឺលេខ1ពិភពលោកលេខ2ទៅជា Harvard University សាកលវិទ្យាល័យ Harvard លេខ3 Oxford សាកលវិទ្យាល័យ Oxford ម្ល៉េះបងប្អូនចង់បានកូនចៅមករៀន Pharmacy ទៅចង់រៀនអនាគតទៅចង់រៀនជាបណ្ឌិតឬការស្រាវជ្រាវអីមករៀនសាកលវិទ្យាល័យ Monash មហាវិទ្យាល័យ Pharmacy នៅខេត្ត Melbourne នេះគឺថាគឺល្អមហាវិទ្យាល័យហ្នឹងណាបាទហើយដូចអស់ឯទៀតខ្ញុំមួយសំណួរទៅចុះបងប្អូនយូរហើយមកចង់ដឹងអីទៀតខ្ញុំអាចពន្យល់បងប្អូនក៏បានដែរបើមានអាការឈឺចុកចុងដង្ហើមមកពីមូលហេតុអ្វីការចុកចុងដង្ហើមនេះមូលហេតុគឺថាច្រើនភាគច្រើនចុកចុងដង្ហើមភាគច្រើនគឺថាយើងមិនរំលាយអាហារទេទឹកកាពះចេញច្រើនពេកដល់ទឹកកាពះចេញវិញយើងចុកចុងដង្ហើមហ្នឹងអាហ្នឹងមួយព្រោះការទឹកកាពះឡើងទៅច្រើនធ្វើឲ្យរលាកអាចុងដង្ហើមយើងអាចុងបំពង់បាយយើងអាដើមក្បាលកាពះណាឬក៏អាចុងចុងបំពង់បាយយើងនឹងធ្វើឲ្យចុកចុកនឹងទៅភាគច្រើនគឺថាតែ
ມັນរំលាយហើយទៅកាពះនឹងភិកច្រើនមកយើងចុកខាងឆ្វេងអាចកាពះនឹងអាចបេះដូងទៅប៉ុណ្ណឹងឯងមកភិកច្រើនកាពះនឹងបងប្អូនអាចទៅហ្វាមស៊ីទិញអាថ្នាំឯប្រសាទទឹកកាពះនោះណាគឺជាងាយឬមួយទៀតក៏យើងឲ្យទៅហ្វាមស៊ីទិញថ្នាំលេបដើម្បីបន្ថយទឹកអាស៊ីតក្នុងកាពះយើងទៅវាជាឲ្យតមចំណៃខ្ញុំជំរាបដែរដែរដូចពុំសំខាន់តមចំណៃចំណៃយើងតមក៏ដូចចំណៃមកជូរម្ទេសគ្រឿងគ្រៅច្រើនពេកណាឬក៏គេពីគ្រីមជូគ្រឿងអីនឹងហើយយើងតំទឹកក្រូចស្រាបញ្ញាឬក៏កាហ្វេតែច្រើនឬក៏ម្ហូបហាណាដែលប៉ះពាល់យើងដូចតែយើងដាក់ខ្ទឹមសច្រើនវាធ្វើទុកខ្ទឹមក្រហមធ្វើទុកយើងកំសិញញ៉ាំម្ទេសផ្លោកធ្វើទុកកុំសូវសឹមញ៉ាំទៅវាលែងអីវាគាត់ត្រាទុកខ្លួនយើងណានឹងជាពិសេសគឺថាយើងបំពោះបំពងខ្លាញ់ស្រួយស្រួយនេះអានឹងគឺបញ្ហាម្ជូរម្ទេសបំពងខ្លាញ់ស្រួយស្រួយនឹងគឺធ្វើទុកណាតែធ្វើទុកអីយើងកំសិញញ៉ាំទៅវាអីហើយញ៉ាំកុំឲ្យឆ្អែតពេក 80% បានទេបងប្អូនយើងស្អប់ថ្ងៃនេះបើយើងញ៉ាំអីក៏ដោយកុំឲ្យឆ្អែតទេតែ 80% គឺល្អបាទគឺល្អតែម្ដងយើងមិនសេចទុកមិនបារម្ភលាហាបាទហើយមិនសេចទុកពោះយើងរបស់យើងបានប៉ុណ្្នឹងបងប្អូនមើលច្រោះដៃខ្ញុំដែរអូននេះមានមួយទៀតសម្លេងមានការចុកជុំហាមអូននេះអូនខ្ញុំសុំទោសបងប្អូនមួយអីមិនដឹងមិនមើលច្រោះខ្ញុំវាសំមោបានពុំទីពេកមានការចុកជុំហាមនឹងស្លាប់ស្ងាត់ច្រើនតែមានជំងឺអីការស្ងាត់នេះចុកក្នុងនឹងហើមរឿងដែលខ្ញុំជំរាបមកមានការស្ងាត់នេះភាកច្រើនគឺយើងគេងមិនស្កប់ពេលយប់ខ្លះគេងភ្ញាក់ច្រើនពេកមួយទីពីរខ្លះទៀតគេងគេហៅភ្លេចដកដង្ហើមគេហៅ sleep apnea sleep apnea អ្នកនឹងស្ងាត់ជានិច្ចគឺមានន័យថាយប់ឡើងជានិច្ចយើងគេងដោយសារភ្លេចដកដង្ហើមមួយនាទីអីចឹងណាឬក៏មួយទៀតគឺថាយើងដកដង្ហើមសំមុខពេកសំមុខពេកគឺថាមានន័យថាយើងអុកស៊ីហ្សែនអត់ចូលក្នុងខ្លួនយើងច្រើនបានទេហើយមានកដាស់មួយខ្ញុំថាណាអានកាស្លីបអេបនីមានន័យថាយើងគេងតែខ្វះអុកស៊ីហ្សែនក្នុងខួរក្បាលយើងក្នុងខ្លួនយើងបើយើងទុកជំងឺនឹងរ៉ាំរ៉ៃយូរខែយូរឆ្នាំថ្ងៃក្រោយនឹងអាចមិនមែនអាចនឹងអាចមានបញ្ហារោគបេះដូងឬរោគខួរក្បាលរោគអីណាដោយសារខួរក្បាលយើងខ្វះអុកស៊ីហ្សែនហើយយើងមិនគ្រប់តាមពិតយើងគេងអត់ស្កប់យើងគេងវាមានសង្វាក់របស់វាណាណាដល់តែពេលយើងគេងភ្ញាក់គេងភ្ញាក់ដោយសារតែសមុខពេកអុកស៊ីហ្សែនមិនដល់ខួរក្បាលមិនដល់អីធ្វើយើងភ្ញាក់កន្ត្រាក់ដៃកន្ត្រាក់ជើងជឿនស្រែកឲ្យគេជួយណាអាហ្នឹងគឺមានបញ្ហានឹងដែរមកធ្វើឲ្យយើងប្រឡំឡើងស្ងាត់ទៅអស់កម្លាំងជួយអីបើកឡើងក៏ចង់ងុយគេងនៅលើចង្កូតឡានណាអាហ្នឹងគឺបញ្ហារោគនឹងឯងមិនស្ងាត់បាទប៉ុន្តែស្ងាត់ខ្លះគឺមូលហេតុបូនមើល mobile phone ហើយ Facebook វាច្រើនពេកតាមបងពីម៉ោង3ព្រឹកប្រឡំឡើងគេងបានតិចតិចអាហ្នឹងក៏ស្ងាត់ដែរហ្នឹងណាបងបូនមូលឯងបាទ